បងអត់បងបងជម្រាបសួរបាទជម្រាបសួរបងអូហើយបាទបាទជម្រាបពីរស់មែនតែនមែនតែនហ្មងណាអត់ទេសារលោកតំពោគាត់បោះសាយបាទជម្រាបជ្រៀងដល់មិនបាច់ប្រឹងណាបាទជ្រៀងធម្មតាចាបាទមិនបាច់ប្រឹងស្រ័យពេកទេបាទឃើញថាហត់ហើយភ្លក់តែម្ដងទេចាពងស្រែកតកងនេះចាពិសេសបើកំឡុងជីផឹកនោះគឺថាទីណាមានជីផឹកទីនោះគឺមានភាពរស់រវើកតែម្ដងបាទជាពេទ្យបើកម្លាំងពិសេសពីប្រទេសកូរ៉េផងដែរចាគឺមានធម្មពលតែម្ដងបាទយ៉ាងម៉េចដែរឆ្ងាញ់បងបាទបកកានធម្មពលបានភ្លាមភ្លាមហ្មងណោះចង់តែជាង4 5បតទៀតចាចានេះជីផាក់នេះចាប់ទុកតែជីផាក់ធម្មតាមានអាជីផាក់អារបៀបអាគេហៅថាជីផាក់សុពែជីផាក់អេស្ត្រានោះបើដូចបើសាងវិញប្រៀបធៀបទៅអាសុពែដាក់ទៅគឺថាកាន់តែខ្លាំងជាងជីផាក់ដែលឲ្យតែញ៉ាំនេះទៀតបាទវាបកកានធម្មពលទ្វេដងចាអរគុណសម្រាប់ថ្ងៃនេះមានពាក្យពេចន៍អ្វីដែរចាបាទក្នុងថ្ងៃនេះខ្ញុំសូមអរគុណដល់ស្ថានីយ៍ទូរទស្សន៍ CTN និងកម្មវិធីតន្ត្រីជីផាដែលបានអញ្ជើញខ្ញុំមកមានវត្តមាននៅក្នុងថ្ងៃនេះ
ហើយជាពិសេសអរគុណដល់ពុកម៉ែបងប្អូនទាំងនៅទីនេះនិងគេហដ្ឋានក្តីអរគុណដល់សម្លេងហោនិងស្នាមញញឹមរបស់ពុកម៉ែបងប្អូនអរគុណចាអរគុណច្រើនបាទសូមសម្លេងជូនលោកតាបងទាំងអស់គ្នាស្លូតណាស្លូតបាទស្លូតណាអូយចេញមកគឺកូនគេស្លូតហ្មងមុខខំហ៊ានផ្ទះផងអរគុណច្រើនបងប្អូនទាំងអស់គ្នានៅក្នុងវគ្គក្រោយយើងនឹងជួប